ក្រុមប្រទេសនៃសមាជិក NATO ជួបប្រជុំគ្នាស្ដីពីការសម្រេចថាតើត្រូវដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរឆ្លើយតបនឹងការគំរាមកំហែងការបង្កសង្គ្រាមនុយក្លេអ៊ែរពីរុស្ស៊ីឬក៏ដោយម្ដេចយោងតាមការចុះផ្សាយរបស់បណ្ដាញផ្សាយព័ត៌មាន The Telegraph នៃចក្រភពអង់គ្លេសបានដឹងថានៅពីនេះក្រុមប្រទេស NATO កំពុងតែប្រជុំគ្នាដើម្បីកំណត់ពីការដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរថែមទៀតនៅតំបន់អឺរ៉ុបនេះជាការប្រឈមមុខដ៏ខ្លាំងចំពោះការគំរាមកំហែងពីសំណាក់ប្រទេសរុស្ស៊ីនិងប្រទេសចិនដែលនេះបើតាមការបញ្ជាក់របស់អគ្គលេខាធិការអង្គការយោធា NATO គឺលោក Jens Stoltenberg លោក Jens Stoltenberg បានបន្ថែមថាអង្គការយោធា NATO ត្រូវតែបង្ហាញអំពីកម្លាំងរបស់ខ្លួនបង្ហាញអំពីអាវុធនុយក្លេអ៊ែររបស់ខ្លួនដើម្បីប្រាប់ទៅពិភពលោកហើយបញ្ជូនសារយ៉ាងច្បាស់ទៅកាន់សត្រូវរបស់ខ្លួនទៅកាន់ប្រទេសទាំងឡាយណាដែលចង់បង្កសង្គ្រាមនុយក្លេអ៊ែរនៅលើពិភពលោកនោះលោក Jens Stoltenberg បានថ្លែងដូចនេះនៅក្នុងបទសម្ភាសន៍ជាមួយនឹងបណ្ដាញផ្សាយព័ត៌មាន Telegraph របស់ចក្រភពអង់គ្លេសហើយចុះផ្សាយកាលពីថ្ងៃទី23មិថុនានេះលោក Jens Stoltenberg បានបង្ហើបថានៅពេលនេះការប្រឹក្សាគ្នារវាងសមាជិកទាំងអស់ថាតើត្រូវយកនុយក្លេអ៊ែរចេញពីឃ្លាំងដែរឬទីដើម្បីដាក់ពង្រាយនៅទីតាំងទាំងឡាយណានៅលើទឹកដីនៅអឺរ៉ុបដែលចាំបាច់បំផុតគណៈដៃលោកអំពីនីវឲ្យមានដំណាភាពនៃការជជែកគ្នានេះគឺមិនត្រូវលាក់លៀមនោះទេត្រូវតែបង្ហាញនូវភាពខ្លាំងដូចដូចគ្នាចំពោះការគម្រាមកំហែងពីសំណាក់ប្រទេសរុស្ស៊ីនិងចិនដែលកំពុងតែបង្កើនការគម្រាមកំហែងខ្លាំងផ្នែកអាវុធនុយក្លេអ៊ែរនេះលោក Jens Stoltenberg ថ្លែងថាមិនមែនមានន័យតែអរ៉ុបទេដែលត្រូវដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរនោះគឺនៅតំបន់ណានៃពិភពលោកក៏អាចដាក់ពង្រាយបានដែរបើស្ថានភាពតានតឹងកាន់តែខ្លាំងឡើងពីរុស្ស៊ីនិងប្រទេសចិននោះលោកបញ្ជាក់ថាយើងមិនចង់ប្រណិប័តការចំពោះការដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរនោះទីប៉ុន្តែនៅពេលនេះបើយើងមិនធ្វើគឺគេកាន់តែគម្រាមយើងកាន់តែខ្លាំងថែមទៀតដូច្នេះអាវុធរបស់យើងនៅក្នុងឃ្លាំងនេះវាចាំបាច់ត្រូវតែបញ្ចេញវាមកខាងក្រៅឃ្លាំងហើយចាំបាច់ត្រូវតែដាក់បង្រីវានៅលើគោលដៅទាំងឡាយណាដែលចាំបាច់បំផុតឆ្លើយនៅឯទីបញ្ជាការនៃកងទ័ពយោធា NATO នៅទីក្រុងប្រ៊ុចែលប្រទេសបែលហ្ស៊ិកនោះលោក Jens Stoltenberg បានបង្ហាញសារព្រមានដ៏ធ្ងន់នេះចំពោះការគម្រាមកំហែងពីចិនផងនិងពីរុស្ស៊ីផងដែលគាត់បាននិយាយថារដ្ឋាភិបាលនៃអង្គការ NATO ត្រូវតែបង្ហាញការការពារសម្ព័ន្ធភាពរបស់ខ្លួនហើយត្រូវតែធ្វើយ៉ាងណាបង្ហាញអំពីកម្លាំង NATO ដែលមានសមត្ថភាពគ្រប់គ្រាន់ក្នុងការប្រើប្រាស់អាវុធប្រភេទនេះលោក Jens Stoltenberg បានថ្លែងបញ្ជាក់ទៀតថាដំណាភាពនៃការដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរគួរតែត្រូវបង្ហាញថាតើទីតាំងណាខ្លះត្រូវមានក្បាលគ្រាប់នុយក្លេអ៊ែរព្រោះនេះជាយុទ្ធសាស្ត្ររបស់ NATO ដើម្បីរៀបចំកម្លាំងសម្ព័ន្ធភាពរបស់ NATO ឲ្យមានភាពខ្លាំងក្នុងការទប់ទល់ករណីដែលពិភពលោកអាចឈានទៅដល់ការទុះសង្គ្រាមក្បាលគ្រាប់នុយក្លេអ៊ែរនោះមួយទស្សវត្សមកហើយដែលលោក Jens Stoltenberg បានកាន់តំណែងជាអគ្គលេខាធិការអង្គការយោធា NATO ហើយនៅពេលនេះអឺរ៉ុបកំពុងតែប្រឈមមុខនឹងការគំរាមកំហែងធ្ងន់ធ្ងរណាស់ពីមហាអំណាចរុស្ស៊ីដែលគំរាមចង់បង្កសង្គ្រាមនុយក្លេអ៊ែរហើយរុស្ស៊ីតែងតែធ្វើសមយុទ្ធនុយក្លេអ៊ែរផងដែររុស្ស៊ីបានដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែររបស់ខ្លួនរួចទៅហើយនៅប្រទេសបេឡារុសជាសម្ព័ន្ធភាពរបស់រុស្ស៊ីនៅអឺរ៉ុបខាងកើតដែលមានព្រំដែនជាប់នឹងអ៊ុយក្រែនជាប់នឹងប៉ូឡូននិងឡាតវីហើយនឹងនៅលើទឹកដីនៃសាធារណរដ្ឋកាលីនីនក្រាតដែលមានព្រំដែនជាប់នឹងប្រទេសឡាតវីនិងឈូងសមុទ្រខ្មៅមិនតែប៉ុណ្ណោះរុស្ស៊ីដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែររួចទៅហើយគឺប្រភេទនុយក្លេអ៊ែរតាក់ទិចនៅលើទឹកដីនៃព្រំដែនរបស់ខ្លួនជាប់នឹងអ៊ុយក្រែនផងដែរក្រុមវីរុស្ស៊ីធ្វើសមយុទ្ធតបនុយក្លេអ៊ែរពីរលើកមកហើយនេះឥឡូវនេះប្រទេសអឺរ៉ុបមួយចំនួនក៏ចង់ដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរផងដែរដែលក្នុងនោះប្រទេសប៉ូឡូញប្រធានាធិបតីរបស់ប្រទេសប៉ូឡូញអង់ជេដូដាបានស្នើមុនគេទាំងអស់ចង់ឲ្យសហរដ្ឋអាមេរិកជាប្រទេសមួយនៃអង្គការយោធា NATO ដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរនៅលើទឹកដីនៃប្រទេសប៉ូឡូញប្រយោជន៍ដើម្បីទប់ទល់ការគម្រាមកំហែងពីប្រទេសបេឡារុសដែលមានក្បាលគ្រាប់នុយក្លេអ៊ែរតាក់ទិចរបស់ប្រទេសរុស្ស៊ីនោះប្រធានាធិបតីប៉ូឡូញបានបញ្ជាក់ថាអង្គការ NATO គួរតែប្រជុំគ្នាសិក្សាអំពីសមត្ថភាពរបស់ខ្លួនក្នុងការដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរនៅអឺរ៉ុបជាពិសេសនៅអឺរ៉ុបខាងកើតដែលមានព្រំដែនជាប់នឹងអ៊ុយក្រែននិងរុស្ស៊ីនេះលោកអង់ជេដូដាបានបញ្ជាក់ថាបើរុស្ស៊ីធ្វើបានរឿងអីដែលក្រុម NATO ធ្វើមិនបាននោះ
បើត្រឹមតែការដាក់ពង្រាយក្បាលក្របនុយក្លេអ៊ែតនោះប៉ុន្តែសាររបស់លោក Jens Stoltenberg បញ្ជាក់ថា NATO មិនមានគោលដៅដើម្បីចង់បញ្ឆេះសង្គ្រាមនុយក្លេអ៊ែតនោះទេប៉ុន្តែ NATO ចង់បញ្ជាសង្គ្រាមការប្រើប្រាស់អាវុធប្រភេទនេះដែលថាវាជាគ្រោះមហន្តរាយធ្ងន់ធ្ងរណាស់ចំពោះពិភពលោកប៉ុន្តែលោកថាប្រទេសរុស្ស៊ីនិងប្រទេសចិននិងកូរ៉េខាងជើងកំពុងតែគម្រាមកំហែងចង់ប្រើប្រាស់អាវុធនុយក្លេអ៊ែតយ៉ាងសម្បើមដើម្បីបង្កើតវិនាសកម្មដល់ពិភពលោកប្រសិនបើសង្គ្រាមនុយក្លេអ៊ែតផ្ទុះឡើងនោះលោកប្រមានថាប្រទេសចិននៅពេលនេះកំពុងតែធ្វើជំនួញនៃសារធាតុដើម្បីផលិតនុយក្លេអ៊ែតផងដែរដែលឃ្លាំងស្តុកគ្រាប់របស់ចិនបើតាមការបញ្ជាក់របស់លោក Sten Stoltenberg នោះគឺចិនផលិតក្បាលគ្រាប់នុយក្លេអ៊ែតបាន500គ្រាប់ហើយហើយនៅឆ្នាំ2030នឹងកើនក្បាលគ្រាប់នុយក្លេអ៊ែតដល់ទៅ1000គ្រាប់លោក Jens Stoltenberg បានថ្លែងថា NATO ត្រូវតែហ៊ានប្រឈមមុខចំពោះប្រទេសចិននិងរុស្ស៊ីដែលមានក្បាលគ្រាប់នុយក្លេអ៊ែតនេះការព្រមានរបស់លោក Jens Stoltenberg ធ្វើឡើងបន្ទាប់ពីមានអ្នកនាំនៃប្រទេសឧស្សាហកម្ម G7 បានរិះគន់យ៉ាងខ្លាំងទៅលើរុស្ស៊ីនិងចិនដែលជាអ្នកកំពុងតែទាញឲ្យពិភពលោកប្រឈមមុខនឹងការគ្រោះថ្នាក់ដោយអាវុធប្រឡាយលោកនេះប្រទេស G7 ព្រមានថាចិននិងរុស្ស៊ីកំពុងតែចាប់ដៃគ្នាដើម្បីបង្កើតឲ្យមានសង្គ្រាមលោកលើកទី3ផ្ទុះឡើងហើយ NATO ត្រូវតែការពារអធិបតេយ្យភាពនិងសណ្ដាប់ធ្នាប់របស់ពិភពលោកប្រទេសនៅអឺរ៉ុបដែលសហរដ្ឋអាមេរិកដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែតទៅហើយនោះគឺមានតែ5ប្រទេសប៉ុណ្ណោះក្នុងចំណោមប្រទេសនៃសមាជិក NATO 32ប្រទេសប្រទេសអាល្លឺម៉ង់ប្រទេសអ៊ីតាលីប្រទេសបែលហ្សិកប្រទេសហូឡង់និងទួរគីសិតតែទទួលបានការដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែតរបស់សហរដ្ឋអាមេរិកទៅហើយចំណែកឯប្រទេសបារាំងនិងប្រទេសអង់គ្លេសសិតតែមានក្បាលគ្រាប់នុយក្លេអ៊ែតដូចគ្នាបារាំងមានក្បាលគ្រាប់នុយក្លេអ៊ែត280គ្រាប់អង់គ្លេសមាន225គ្រាប់ចំណែកឯសហរដ្ឋអាមេរិកមានក្បាលគ្រាប់នុយក្លេអ៊ែតប្រមាណជា5550គ្រាប់រុស្ស៊ីមាន76000គ្រាប់កូរ៉េខាងជើងមានប្រមាណជា40គ្រាប់ឥណ្ឌាមានប្រមាណជា156គ្រាប់ប៉ាគីស្ថានមាន166គ្រាប់និងអ៊ីស្រាអែលមាន90គ្រាប់ប្រទេសទាំង9ប្រទេសនេះសុទ្ធតែមានក្បាលគ្រាប់នុយក្លេអ៊ែតប៉ុន្តែអ្នកសង្កេតការណ៍និងអ្នកវិភាគប្រមាណថារុស្ស៊ីប្រហែលជាអាចចង់បញ្ឆេះសង្គ្រាមនុយក្លេអ៊ែតច្រើនជាងគេទាំងអស់ព្រោះរុស្ស៊ីនៅពេលនេះដើរដល់ចំណុចទល់ច្រកហើយនៃសង្គ្រាមនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនរុស្ស៊ីបានប្រកាសថាដើម្បីបិទបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនលុះត្រាតែពួក NATO បញ្ឈប់ការផ្ដល់អាវុធទៅឲ្យអ៊ុយក្រែនហើយចង់មិនចង់រុស្ស៊ីនឹងបញ្ឆេះសង្គ្រាមនុយក្លេអ៊ែតនេះដើម្បីបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនបើ NATO នៅតែបញ្ជូនអាវុធទៅឲ្យអ៊ុយក្រែនតែយ៉ាងណាកាលពីថ្មីៗនេះអ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីលោកស្រីម៉ារីយ៉ាសាខារ៉ូវ៉ាបានថ្លែងដោយទទូចទៅពួកប្រចាំប្រទេសអង្គការ NATO ជាពិសេសគឺសហរដ្ឋអាមេរិកត្រូវដកនុយក្លេអ៊ែតរបស់ខ្លួនត្រឡប់ទៅដាក់នៅក្នុងឃ្លាំងរបស់អាមេរិកវិញដែលលោកស្រីថាអាមេរិកដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែតនៅលើទឹកដីនៅប្រទេសអឺរ៉ុបមួយចំនួនរួចទៅហើយនេះលោកស្រីថាបើអាមេរិកដកក្បាលគ្រាប់នុយក្លេអ៊ែតរបស់ខ្លួនចេញពីអឺរ៉ុបគឺសង្គ្រាមនុយក្លេអ៊ែតនឹងមិនអាចផ្ទុះនោះទេតែផ្ទុយទៅវិញលោកស្រីប្រមាណថាបើអាមេរិកនៅតែដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែតនៅលើទឹកដីអឺរ៉ុបនោះគឺរុស្ស៊ីនៅតែដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែតហើយចំមិនចង់បើសង្គ្រាមអ៊ុយក្រែនឈានដល់ដំណាក់កាលនៃការប្រើប្រាស់អាវុធប្រភេទនេះគឺរុស្ស៊ីចាំបាច់ត្រូវតែបញ្ឆេះសង្គ្រាមនុយក្លេអ៊ែតរុស្ស៊ីតែងតែអួតអាងថាខ្លួនគេមានក្បាលគ្រាប់នុយក្លេអ៊ែតច្រើនជាងគេទាំងអស់ហើយមានអនុភាពខ្លាំងជាងក្បាលគ្រាប់នុយក្លេអ៊ែតរបស់សហរដ្ឋអាមេរិកទៅទៀតដែលក្បាលគ្រាប់នុយក្លេអ៊ែតរបស់រុស្ស៊ីវាអាចបាញ់កំទេចទីក្រុងមួយនៃប្រទេសពួកបញ្ចប្រទេសឲ្យធ្លាក់ក្នុងសមុទ្រកុតថាបានដោយអាវុធនុយក្លេអ៊ែតប្រភេទ Poseidon កន្លងមកមេរនាំនៃប្រទេសរុស្ស៊ីគឺលោក Dmitry Medvedev ដែលបច្ចុប្បន្នជានាយករងទី1នៃក្រុមប្រឹក្សាសន្តិសុខជាតិរុស្ស៊ីបន្ទាប់ពីលោក Vladimir Putin នោះគឺអតីតប្រធានាធិបតីរុស្ស៊ីរូបនេះតែងតែប្រមានចង់កំទេចទីក្រុងឡុងនៃប្រទេសអង់គ្លេសឲ្យទៅជាសមុទ្រប្រសិនបើសង្គ្រាមនុយក្លេអ៊ែតផ្ទុះឡើងនោះលោកប្រមានថាក្បាលគ្រាប់នុយក្លេអ៊ែតអាចនឹងបាញ់ដោយប្រព័ន្ធមីស៊ីលរបស់រុស្ស៊ីប្រភេទប្រព័ន្ធមីស៊ីលផ្លោងអន្តរទ្វីប ICBM គឺមីស៊ីលសមាត1សមាត2សាតាំង1សាតាំង2ដែលគ្រាប់មីស៊ីលមួយគ្រាប់វាអាចបំពាក់បានក្បាលគ្រាប់ដល់ទៅ10គ្រាប់ឯណោះហើយថាបើវាបាញ់ចំគោលដៅគឺវាងាយកំទេចទីក្រុងនោះទាំងស្រុងដែលលោក Dmitry Medvedev ប្រមានកំទេចទីក្រុងឡុងព្រោះតែទីក្រុងឡុងជាអ្នកឈានមុខគេក្នុងការបញ្ជូនអាវុធហើយនឹងការបើកផ្លូវឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរបស់អង់គ្លេសបាញ់ចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ី